បាទសូមជម្រាបសួរសួស្តីបងប្អូនថ្ងៃនេះមកចែករំលែកវីដេអូរបៀបដកសំបុត្រ check in ដកសំបុត្រយន្តហោះនៅពលានអ៊ីនឆនពលានទី1ខ្ញុំមិនសូវជាច្បាស់ណាស់ណាទេគាត់ថាអាចធ្វើប្រាការកើតដើម្បីចែករំលែកដល់បងប្អូនបាទវីដេអូនេះខ្ញុំដកតាមក្រុមហ៊ុនអាស៊ីណាបងប្អូនអាចនឹងទស្សនាតាមវីដេអូដែលខ្ញុំធ្វើមួយនេះព្រោះសំឡេងខ្ញុំបញ្ចូលក្រោយអញ្ចឹងវាទៅអត់តាន់រូបភាពតែបងប្អូនអាចមើលមួយអាចនឹងយល់ធ្វើតាមដៃដែលខ្ញុំចុចមួយនេះទៅគឺអាចបានជោគជ័យ 100% ដូចខ្ញុំបានលោកខ្ញុំមកលេងខ្មែរអត់មានឲ្យលោកគ្រូអ្នកគ្រូគាត់ជូនមកទៅគឺមកតែម្នាក់ឯងហើយនេះជាចំណេះដែលខ្ញុំដឹងពីអ្នកគ្រូលោកគ្រូដែលគាត់បង្ហាញតាម YouTube និង Facebook page របស់គាត់វីដេអូរបស់គាត់ដែលបង្ហាញអញ្ចឹងនេះដល់កន្លែងដែលយើងត្រូវបញ្ចូល Gmail email របស់យើងហើយយើងបញ្ចូល email ហើយនឹងលេខទូរស័ព្ទគឺលេខយើងដាក់នៅខ្មែរក៏បាននៅកូរ៉េក៏បានតែខ្ញុំដាក់នៅកូរ៉េលេខទូរស័ព្ទនៅកូរ៉េដាក់ទូរស័ព្ទលេខនៅកូរ៉េយើងតែបើអត់ដាក់គឺខាងទូនឹងអត់ឲ្យយើងចុចទៅមុខបានទេដល់ចំណុចនេះកន្លែងដែលយើងត្រូវយកសំបុត្របិទភ្ជាប់ជាមួយនឹងវ៉ាលីហើយវ៉ាលីខ្ញុំមានមួយបាទចុចមួយជាងចុចទៅទៅមុខទៀតទៅចុងក្រោយបានទទួលกระดาษដែលយើងបិទភ្ជាប់ជាមួយនឹងវ៉ាលីរបស់យើងហើយនឹងសំបុត្រយន្តហោះវីដេអូនេះមានតែប៉ុណ្្នេះទេអរគុណច្រើនបងប្អូនដែលបានទស្សនាការចែករំលែករបស់ខ្ញុំបាទអរគុណបាយបាយសូមជម្រាបលាអរគុណ